ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនេះគឺជា Kia Sonet បងប្អូនណាបាទប្រភេទ option full option X line 025ពណ៌ថ្មីបងប្អូនណាពណ៌ទឹកប៊ិចខ្មៅពណ៌នេះមានតែមួយទេចឹងបងប្អូនចាប់អារម្មណ៍អញ្ជើញមកទស្សនាផ្ទាល់បានទិញមុនរដូវកាលបុណ្យចូលឆ្នាំខ្មែរគឺយើងមាន stock បងប្អូនបាទពណ៌នេះស្អាតណាស់បងប្អូនហើយប្រព័ន្ធ option នេះគឺលើសស៊េរីមុនបងប្អូនណាបាទស៊េរី X line នេះគឺមាន smart key នេះប៊ូតុងបាទគេហៅ lock unlock បងប្អូនណាបាទ អញ្ចឹងផ្នែកខាងក្នុងគឺយើងមានប្រព័ន្ធ smart key បាទនេះគឺ wireless charger សាកទូរស័ព្ទអត់ខ្សែហើយយើងអាចបញ្ឆេះពីចម្ងាយតាម tele បងប្អូនណាបាទរយៈចម្ងាយ100ម៉ែត្របាទអញ្ចឹងប្រភេទ smart key គឺទំនើបចឹងបងប្អូនណាបាទអញ្ចឹងតម្លៃគឺសម្រាប់025ប្រភេទ option X line full option នេះតម្លៃយើងត្រឹមតែ26,900ដុល្លារតែប៉ុណ្ណោះបងប្អូនណាបាទចឹងបងប្អូននៅក្នុងតម្លៃហ្នឹងគឺបងប្អូននឹងទទួលបានការធានារយៈពេល5ឆ្នាំឬក៏150,000គីឡូបាទហើយប្ដូរប្រេងម៉ាស៊ីនរយៈពេល2ឆ្នាំ4ដងទៀតបងប្អូនណាបាទចឹងផ្នែកខាងក្រោយតលាយគេ Sonet X line របស់យើងគឺ full option សិនជាក់មុខក្រោយ sensor មុខក្រោយបាទចឹងខ្ញុំមើលបញ្ជុំទៅបងប្អូនណាពណ៌ទឹកប៊ិចខ្មៅនេះស្អាតមែនតើបាទចឹងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់ណាបងប្អូនណាបាទពណ៌ថ្មីតម្លៃល្អបងប្អូនណាបាទខុសពីស៊េរីមុនតាតិចទេយើងបានឆ្នាំ25បងប្អូនណាបាទចឹងបងប្អូនចាំអារម្មណ៍បាទធ្វើការតាក់ទងមកផ្ទាល់បងប្អូនណាតម្លៃពិសេសបាទជួយបងប្អូនអរគ្នាម្ដងសម្រាប់សេវាកម្មបង់រំលោះបងប្អូនអាចបង់រំលោះសុទ្ធបានបាទរំលោះចូលរួមខ្លះក៏បានរំលោះសុទ្ធក៏បានដែរបងប្អូនបាទកាតគ្រីដាក់ឈ្មោះអតិថិជនផ្ទាល់តែម្ដងអញ្ចឹងអរគុណបងប្អូនអរគ្នាសម្រាប់ព័ត៌មានបន្ថែម call ឬក៏តាក់ទងតាម page ផ្លូវការរបស់ខ្ញុំបានផ្ទាល់បានអរគុណបងប្អូនអរគ្នា។